អញ្ញាធរខេត្តកំពង់ស្ពឺក្រុងកំទេចចោលផ្ទាំងប៉ាណូស្លាកយីហោផ្សព្វផ្សាយពាណិជ្ជកម្មដែលគ្មានច្បាប់និងហួសសុពលភាពអភិបាលរងខេត្តកំពង់ស្ពឺលោកសុកភាបានឲ្យដឹងថារដ្ឋបាលក្រុងនិងកំទេចចោលនៅផ្ទាំងប៉ាណូនិងស្លាកយីហោទាំងអស់ដែលហួសសុពលភាពនិងគ្មានច្បាប់ទម្លាប់ដែលកំពុងបន្តដាក់ផ្សព្វផ្សាយនៅក្នុងភូមិសាស្ត្រខេត្តកំពង់ស្ពឺទាំងមូលអភិបាលរងខេត្តកំពង់ស្ពឺលោកសុកភាបានលើកឡើងដូចនេះក្នុងកិច្ចប្រជុំស្ដីពីការរៀបចំគោលការណ៍ណែនាំនិងនីតិវិធីនៃការគ្រប់គ្រងការផ្សព្វផ្សាយពាណិជ្ជកម្មគ្រប់ប្រភេទដែលស្ថិតក្រោមសមត្ថកិច្ចរបស់រដ្ឋបាលខេត្តនិងរដ្ឋបាលក្រុងស្រុកសម្ដៅថែរក្សាសុខភាពសុវត្ថិភាពសណ្ដាប់ធ្នាប់របៀបរៀបរយសាធារណៈអតសញ្ញាណប្រពៃណីល្អរបស់ជាតិព្រមទាំងពង្រឹងតម្លាភាពនៃការប្រមូលចំណូលពីទីតាំងផ្សព្វផ្សាយពាណិជ្ជកម្មគ្រប់ប្រភេទអភិបាលរងខេត្តលោកសុខភាបានលើកឡើងបន្តទៀតថាកន្លងមករដ្ឋបាលខេត្តបានយកយល់ច្រើនមកហើយចំពោះអ្នកវិនិយោគដែលបាននិងកំពុងដាក់ទុនរកស៊ីនៅក្នុងខេត្តនេះតែដើម្បីផ្ដល់ភាពងាយស្រួលដល់ការគ្រប់គ្រងនិងការបាត់បង់ចំណូលរដ្ឋបាលនិងមិនលើកលែងចំពោះការលើកនៅប៉ាណូនិងផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មដែលខុសច្បាប់និងលើសសុពលភាពឡើយលោកសុកភាក៏បានស្នើឲ្យម្ចាស់ផ្ទាំងប៉ាណូនិងផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មទាំងអស់ដែលកំពុងដាក់ទុនរកស៊ីត្រូវចូលខ្លួនបំពេញបែបបទបង់ពន្ធឲ្យបានត្រឹមត្រូវដើម្បីបន្តសុពលភាពផ្សព្វផ្សាយពាណិជ្ជកម្មផលិតផលរបស់ខ្លួនក្នុងដែនភូមិសាស្ត្រខេត្តកំពង់ស្ពឺបន្តទៀតចំពោះការធ្វើបច្ចុប្បន្នភាពនិងនីតិវិធីនៃការគ្រប់គ្រងផ្សព្វផ្សាយពាណិជ្ជកម្មគ្រប់ប្រភេទដែលគ្មានច្បាប់អនុញ្ញាតនិងត្រូវផុតសុពលភាពចាប់ពីឆ្នាំ2022